បាទសូមគោរពនិងជំរាបសួរត្រង់ពុកម៉ែបងប្អូននៅតាមដានព័ត៌មាននៅតាមសង្គមYouTube ទាំងអស់គ្នាបាទសូមអភិដាយស្មាមីអត្តបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជជុនពុកម៉ែបងប្អូនទស្សនាកំសាន្តនិងមានចំណងជើងថាទុកជន់ទុកនីតាស៊ីជួបទុកទួនផ្ទួនដោយរឿងចាស់មិនទាន់ចប់ស្របួលផងពេលនេះមកជួបទុកដល់ធំមួយទៀតដោយមុននេះបន្តិចគឺ តែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមបងប្អូនកុំភ្លេចចុចសាប់ស្ក្រាយឡាយនិងស៊ែរម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទនិយាយពីស្ថានភាពនៃការរស់នៅរបស់នីតាស៊ីតាំងពីបារុគាត់បានសេចក្តីសិក្ខាបរុញមកព្រមបាត់ដែលជាអ្នកនិយាយប្រើប្រាស់បណ្ដាញសង្គម Facebook ប្រកាសជាបានជារឿងមកហើយចំពោះរឿងរ៉ាវរបស់នីតាស៊ីដែលត្រូវបាទមើលថែម្ដាយកំពុងមានជំងឺប្រចាំកាយនិងជីដូនរបស់គាត់ដែលមានវ័យចាស់ជរាទៅហើយ ដែលឡាយស្រាប់តែការពីប្រមាណម៉ោង4នេះថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង12ថ្ងៃត្រង់យើងទទួលបានដំណឹងដល់សានក្រៀមក្រមបានជាទៅបាទសំទោសបាទសូមអានជូនម្ដងទៀតបាទយើងបានទទួលដំណឹងដល់សានក្រៀមក្រមបាទជាទៅបំផុតមួយចំពោះបាទក្រុមគ្រួសាររបស់នីតាស៊ីដែលត្រូវបានបាត់បង់សមាជិកជាទីស្រឡាញ់របស់ខ្លួន ព្រោះតែជីដូនរបស់លោកបានទទួលមរណភាពដោយក្នុងនោះដែរយោងតាមគេហទំព័រ បានចឹងសម្រាប់អត្ថបទប្រមានតកតងទៅនឹងនីតិសាស្ត្រនេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់សូមអរគុណនិងសូមគោរពលា